ជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណុចដើមផ្សេងៗតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះអត្តមតព័ត៌មានយើងខ្ញុំបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីៗទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្តមតព័ត៌មានរបស់យើងពេលនេះមានចំណុចជើងថាក្រោយលែងលះជាមួយលោកអុកញ៉ាដូនចៃលោកជំទាវដេតម៉ាលីណាបង្ហោះរូបជាមួយកូនប្រុសស្រីហើយប្រាប់ថា ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្តបទព័ត៌មានក៏ដូចជាបានដឹងនៅអត្តន័យសារអំពីអ្នកស្រីអាចារ្យលោកជំទាវដេតម៉ាលីណាសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទព័ត៌មាននេះខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុចសាប់ស្ក្រាបនិងឡាយឲ្យឆាណែលនេះខ្ញុំម្នាក់មួយផងប្រិយមិត្តបានជ្រាបរួចមកហើយថាក្រោយពីការប្រកាសលែងលះជាមួយលោកអុកញ៉ាដូនឆៃលោកជំទាវដេតម៉ាលីណា នៅថ្ងៃខួបកំណត់របស់ខ្លួនកាលពីពេលថ្មីថ្មីកន្លងទៅនេះបានលើកឡើងពីសាច់ថ្លៃតាមជន់ពលិញនិយាយគ្មានការពិតជាដើមលោកគឹមទៀវបានលើកឡើងបែបនេះថាអរគុណ My Sister Sina Yuk និងគីមចានិងលីបគួយហួយសម្រាប់នំខេតនិងកាដូអូនគ្រាន់តែជាមនុស្សស្គាល់គ្នាសោះ ប៉ុន្តែទឹកចិត្តស្រឡាញ់បងដោយបងប្អូនបង្កើតជួយលើកទឹកចិត្តពេលបងកំពុងបាក់ទឹកចិត្តអរគុណទឹកចិត្តប្អូនដែលមានចំពោះបងរៀងរាល់ឆ្នាំឲ្យតែថ្ងៃខួបកំណើតបងអូនមិនដែលភ្លេចកាដូសម្រាប់បងទេលោកជំទាវបានបន្តទៀតថាប៉ុន្តែអ្នកខ្លាំងវិញជាសាច់ញាតិនឹងចាត្រូវជាបងប្អូនសាច់ថ្លៃនឹងគ្នាមិនដែលនឹកឃើញហើយថែមទាំង មកជួនពន្លិចនិយាយគ្មានការពិតនៅពេលដែលខ្ញុំកំពុងតែមានទុកនឹងការលំបាកខ្ញុំមិនចង់តចាតបតឬក៏ចង់ធ្វើអបានអ្វីនោះទេតែកុំព្យាយាមមករំខានជីវិតខ្ញុំជួនហើយជួនទៀតអ្នកណាសាអ្វីនឹងទទួលបានមកវិញឆាប់ឆាប់ខ្ញុំហត់ដឹងអត់មនុស្សចិត្តអាក្រក់ទាំងឡាយដេតម៉ាលីណា លោកមកដល់ថ្ងៃទី26ខែធ្នូឆ្នាំ2020នេះពេលមិសិលមីនីស្រាប់តែលោកជំទាវបានបង្ហោះរូបថតជាមួយនឹងកូនប្រុសស្រីភ្ជាប់ជាមួយនឹងសារដ៏ចាក់ដ៏ថារៀនពេញចិត្តនឹងអ្វីដែលខ្លួនឯងមានហើយកុំយកពេលវេលាទៅច្រណែនជីវិតអ្នកដទៃផ្លូវលំជីវិតកាន់តែដាក់ខ្លួនកាន់តែឈ្នះចិត្តមនុស្សកាន់តែអត់ធ្មត់កាន់តែស្គាល់ ចិត្តមនុស្សកាន់តែក្រកាន់តែបានដឹងចិត្តមនុស្សវត្ថុសំខាន់ពីរយ៉ាងទៅហើយមិនវល់វិញគឺពេលវេលាឱកាសនិងការស្រឡាញ់អរគុណបងស្រីនិងប្អូនមិត្តភក្តិសម្រាប់ទឹកចិត្តស្រឡាញ់ដេតម៉ាលីណានេះគឺជាសារដ៏ចាក់ដោតពីលោកជំទាវដេតម៉ាលីណានៅថ្ងៃខួបកំណើតរបស់ខ្លួនបានបំផុសរូបថតជាមួយនឹងកូនប្រុសស្រីថែមទាំងបានរៀបរាប់នៅអត្ថន័យទាំងនេះ ចា៎ដូច្នេះអត្តបទព័ត៌មានតេតឹងទៅនឹងរឿងរ៉ាវរបស់លោកជំទាវគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្ថែមពីឆានែលយើងខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សូមអរគុណ